្លើយក៏បានដែរព្រោះបងនឹងច្បាំងពីចិត្តស្រីពេលនោះបងក៏អង្វរលន់ទួលរូបអូនស្ទើររាល់ថ្ងៃក៏ព្រមតែជាមួយដែរស្រលាញ់